បាទជំរាបសួរបងប្អូនទស្សនិកជនថ្ងៃនេះខ្ញុំបាទសោយបូណាអ្នកឯកទេសវិស័យកសិកម្មស្រីរៀននិងមានសារធាតុគីមីដូចដែលបានសន្យានៅក្នុងคลิปវីដេអូមុនទាក់ទងជាមួយនឹងការធ្វើ FPJ ដែលជាកម្មវិធីបច្ចេកទេសពីណេតជ្រុលហ្វាមីងប្រទេសកូរ៉េហើយថ្ងៃនេះគឺយើងលើកយកពេលនេះគឺយើងលើកយកនៅការធ្វើ FPJ មួយប្រភេទទៀតគឺមានឈ្មោះថាផ្លូវកង្កែបបាទបាទនេះគឺជាផ្លូវកង្កែបហើយបងប្អូនស្គាល់ហើយផ្លូវកង្កែបនេះគឺសម្រាប់នំបញ្ចុកនំអីហ្នឹងគឺលេខ1ប៉ុន្តែនៅពេលនេះគឺខ្ញុំយកមកផលិតទៅជាផលិតអតិសកម្មប្រានផងផលិតជីផងដើម្បីយើងប្រើប្រាស់ទៅលើដំណាំបាទយើងដឹងហើយថា FPJ គឺយើងប្រើបានតែវគ្គលូតលាស់ទេបាទតាក់ទងជាមួយនឹងវគ្គលូតលាស់គឺធ្វើឲ្យដំណាំលូតលាស់ល្អដំណាំមានស្លឹកល្អមានដងដើមល្អធន់ទ្រាំជាមួយនឹងអាកាសធាតុធន់ទ្រាំនឹងជំងឺអីជាដើមហ្នឹងគឺយើងប្រើ FPJ នេះឯងបាទដូច្នេះលើកមុនគឺយើងខ្ញុំលើកយកអំពីត្រកួនហើយថ្ងៃនេះគឺខ្ញុំពេលនេះគឺខ្ញុំលើកយកអំពីផ្លូវកង្កែបនៅក្នុងคลิปនេះលើកយកអំពីផ្លូវកង្កែបផ្លូវកង្កែបណាបាទផ្លូវកង្កែបនេះគឺយើងអាចទិញពីផ្សារមកបានប៉ុន្តែបើយើងមានដាំនៅកន្លែងយើងស្រាប់យើងអាចកាត់បានមុនពេលថ្ងៃថ្ងៃរះណាបាទកាត់មុនពេលថ្ងៃរះល្អបាទហើយបន្តទៅនេះគឺខ្ញុំនឹងបង្ហាញពីរបៀបធ្វើហើយនឹងបរិមាណហើយនឹងសម្ភារៈដែលត្រូវធ្វើបាទយើងមានកំបិតឈុញឯបដងចានសម្រាប់ដាក់ស្ករហើយនឹងកធុនធំសម្រាប់ដែលយើងសម្រាប់លាយណាបាទហើយចំពោះបច្ចេកទេសនៃការធ្វើទី1គឺយើងត្រូវហាន់ផ្លូវកង្កែបនេះនៅក្នុងប្រវែង5សង់ទីម៉ែត្រណាគឺ5សង់ទីម៉ែត្រមានន័យថាស្មើនឹង2ថ្នាំងដៃរបស់យើងបាទប្រហាក់ប្រហែលហ្នឹងពេលដែលយើងហាន់ហើយគឺយើងយកលាយជាមួយនឹងស្ករដោយបរិមាណដែលខ្ញុំលើកយកមកធ្វើនេះគឺ1គីឡូក្រាមនៃផ្លូវកង្កែបគឺស្មើជាមួយនឹងបរិមាណស្ករ1គីឡូក្រាមដែរបាទអញ្ចឹងស្ករ1គីឡូក្រាមគឺផ្លូវកង្កែប1គីឡូក្រាមអញ្ចឹងបរិមាណ2នេះស្មើគ្នាហើយជីនេះគឺជាប្រភេទជីផ្អាប់ជីសំយោគយើងអត់ប្រើទឹកទេណាគឺប្រើតែផ្លូវកង្កែបហើយនឹងស្ករតែប៉ុណ្ណោះឯងហើយជីប្រភេទនេះគឺមានការក្រិតក្រមត្រឹមត្រូវនៃរយៈពេលហើយនឹងកន្លែងទុកដាក់បាទកន្លែងទុកដាក់គឺយើងទុកនៅកន្លែងដែលមលប់មិនមានកម្ដៅថ្ងៃចាំងចូលដល់មានតែពន្លឺហើយមិនឲ្យត្រូវភ្លៀងទេបាទដូច្នេះខ្ញុំនឹងបង្ហាញបងប្អូននៅក្នុងការហាន់បាទនេះតាមពិតទៅជាការងារបងបងស្រីស្រីឬក៏ប៉ុន្តែឥឡូវផលគេចេះធ្វើម្ហូបខ្លាំងជាងស្រីទៀតបាទអញ្ចឹងគឺចុងភៅល្បីល្បីអីជាមនុស្សប្រុសទេបាទបាទ5សង់ទីម៉ែត្រណាបងប្អូនមិនបាច់ចាំយកម៉ែត្រមកចាក់ទេយើងស្មានទៅវាខុសគ្នាតិចតួចណាបាទឥឡូវទៅចាក់ម៉ែត្រហ្នឹងធ្វើរាប់រយលីត្រដឹងស្មោះណាដូច្នេះយើងគិតអ្វីដែលងាយប៉ុន្តែយើងងាយហ្នឹងគឺងាយឲ្យមានប្រសិទ្ធភាពមិនមែនងាយទៅតាមលបែងលេងទេគឺងាយដើម្បីឲ្យមានប្រយោជន៍ងាយដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់ហើយជាពិសេសគឺតាក់ទងជាមួយនឹងជីនៅក្នុងកម្មវិធី Natural Farming នេះគឺពិសេសណាស់តាក់ទងតាំងពីភាពស្អាតមានន័យថាអនាម័យអីជាដើមសម្ភារៈដែលយើងប្រើប្រាស់អីនឹងជាដើមហ្នឹងគឺត្រូវមានក្រិតក្រមណាបាទត្រូវមានក្រិតក្រមត្រូវមានអនាម័យបាទបាទអញ្ចឹងយើងហាន់អញ្ចឹងណាបាទបាទគឺប្រហែលគ្នាដែរទេជាមួយនឹងត្រកួនប៉ុន្តែយើងត្រូវបែងចែកគ្នាឲ្យបានដាច់តាច់អញ្ចឹងគឺល្អហើយណាត្រកួនផ្សេងហើយផ្លូវកង្កែបផ្សេងបាទបាទអញ្ចឹងឥឡូវខ្ញុំហាន់ហើយខ្ញុំទុកបាត់ទៅមកខានហើយខ្ញុំដកជ្រុញចេញព្រោះយើងអត់មានត្រូវការប្រើជ្រុញទៀតទេហើយយើងនៅត្រូវការបិទដងបន្តែដាក់ទីក្រុមចឹងទៅចាំយើងធ្វើការចាំយើងលើកមកវិញដើម្បីថាកັບយើងវាមិនមកទាន់បាទហើយម្យ៉ាងទៀតវាតូចបាទអញ្ចឹង
បន្ទាប់មកយើងប្រើចានដែកធំគឺយើងដាក់ផ្លូវកង្កែបនឹងចូលទៅក្នុងកធុនពាក្យនេះបងប្អូនហៅយ៉ាងណាក៏ហៅទៅពីព្រោះនៅប្រទេសខ្មែរយើងគឺមានគេហៅថាក្រៀមភាសាហ្នឹងគឺច្រើនអ្នកខ្លះហៅចានដែកទៅអ្នកខ្លះហៅកធុនទៅអ្នកខ្លះហៅខ្លាំទៅផ្សេងផ្សេងច្រើនណាបាទអញ្ចឹងសម្រាប់ខ្ញុំនៅខាងកំពង់ចាមនេះខ្ញុំហៅកធុនក៏បានចានដែកក៏បានខ្លាំក៏បានអត់បញ្ហាទេបាទនៅពេលដែលយើងដាក់ភ្លើងកែបចូលទៅក្នុងចានដែកអញ្ចឹងហើយគឺយើងយកស្ករមករោយពីលើបាទបាទយើងយកមករោយពីលើអញ្ចឹងមកណាយករោយអញ្ចឹងហើយយើងទុកទៅក្រោមហើយយើងចាប់ដើមច្បល់ច្បល់មួយមួយអញ្ចឹងទៅយើងប្រើកម្លាំងដៃប៉ុន្តែយើងហៅថាប្រើចំណុចកន្លែងដែលយើងច្បាច់ប៉ុន្តែដៃខាងនេះគឺយើងស្រាលបាទយើងមិនច្បាច់ទៅទាំងព្រមបាទមានបែបបត់វិធីនៃការធ្វើច្បាស់លាស់មិនមែនចេះតែធ្វើទេណាបាទឈ្ងុយណាប្រឡាក់ជាមួយនឹងស្ករការ៉េទៀតដែលជាប្រភេទស្ករលេខ1នេះគឺពិតជាមានក្លិនតាក់ទាញបាទមានក្លិនតាក់ទាញណាការលាយនឹងត្រូវលាយឲ្យសពណាឲ្យស្ករហើយនឹងភ្លើងកែបនឹងគឺយើងហៅថាឆ្អែតបាទ saturator ឆ្អែតបាទអញ្ចឹងមិនថាបងប្អូនមានចំការតូចឬក៏ធំប៉ុណ្ណាទេបងប្អូនអាចធ្វើបានជាលក្ខណៈគ្រួសារទៅតាមផ្ទះក៏បានដាំដំណាំ4 5ផើង4 10ផើងនៅលើផ្ទះល្វែងដាំដំណាំ5 60ដើមនៅក្នុងផ្ទះនៅជុំវិញផ្ទះអីអីគឺយើងអនុវត្តបានទាំងអស់ណាបាទហើយសំបីកសិដ្ឋានចូលដល់រាប់ពាន់រាប់ម៉ឺនហិកតាក៏យើងអាចធ្វើបានមិនពិបាកទេបច្ចុប្បន្ននេះគឺជីសរីរាង្គគឺតាក់ទងជាមួយនឹងបច្ចេកទេសរបស់ខ្ញុំនេះគឺមានប្រសិទ្ធភាពខ្ពស់បាទពេលខ្លះអ្នកប្រើគាត់ថាខ្លាំងជាងជីគីមីទៀតប៉ុន្តែវិធីសាស្ត្រគឺងាយងាយយ៉ាងនេះឯងបាទឥឡូវដូចជាសពហើយភ្លើងកែបក៏ទន់ដែរទៅហើយដូច្នេះយើងត្រូវដាក់ប៊ីដុងបាទបាទចំពោះប៊ីដុងយើងត្រូវទៅសេផ្លាកឈ្មោះដោយសារវាមានច្រើនមុខណាយើងទៅសេផ្លាកឈ្មោះចឹងមក fermented plant juice អីចឹងទៅភ្លើងកែបបងប្អូនដែលអត់ចេះភាសាអង់គ្លេសទេយើងទៅសេអក្សរខ្មែរទៅ FPJ ចឹងទៅបាទហើយដាក់ភ្លើងកែបចឹងទៅហើយថ្ងៃធ្វើថ្ងៃទី29ខែ9 2010អញ្ចឹងរយៈពេលនៃការយើងຕົកផ្អាប់នេះគឺសំយោគនេះគឺរយៈពេល7ថ្ងៃអញ្ចឹងយើងត្រូវចម្រោះថ្ងៃទី6ខែ10 2020ណាយើងដាក់ឲ្យច្បាស់ច្បាស់អញ្ចឹងតែម្ដងបាទយើងអត់ច្បាស់អញ្ចឹងយើងអាចច្រឡំថ្ងៃនាំឲ្យខូចណានាំឲ្យខូចជីពីព្រោះដូចខ្ញុំបញ្ជាក់អញ្ចឹងពេលវេលានេះគឺសំខាន់ណាស់សម្រាប់ការកំណត់នៅក្នុង natural farming នៅក្នុងកម្មវិធី natural farming ណាបាទដូច្នេះខ្ញុំដាក់ចូលនៅក្នុងដបជ័រយើងបាទដាក់ចូលនៅក្នុងប៊ីដុងជ័រយើងបាទដាក់ចូលទៅហើយយើងសកត់បន្តិចកុំសកត់ខ្លាំងណាបងប្អូនអត់សកត់ឲ្យណែនទេគឺគ្រាន់តែធ្វើម៉េចឲ្យរៀបកុំឲ្យនៅប៉ោងនៅផុសចឹងដែរបាទបាបាទបាទឥឡូវយើងដាក់ចូលហើយយើងសកត់តិចទៅហើយហើយយើងគ្របបាទយើងគ្របឲ្យណែនអញ្ចឹងមកបាទឥឡូវយើងបានដូចនេះហើយយើងនឹងយកទៅស្តុកផ្អាប់រយៈពេល7ថ្ងៃណាបងប្អូនរយៈពេល7ថ្ងៃគឺស្តុកគឺផ្អាប់ទុករយៈពេល7ថ្ងៃអញ្ចឹងត្រូវដាក់ថ្ងៃខែឲ្យច្បាស់លាស់នៅលើនេះមកហើយក្នុងការຕົកគឺຕົកនៅកន្លែងម្លប់ដូចខ្ញុំជម្រាបពីខាងដើមអញ្ចឹងកន្លែងដែលម្លប់អាចក្រោមផ្ទះអាចលើផ្ទះក្នុងកន្ទប់គេងក៏បានដែរណាឲ្យតែពេលថ្ងៃមានពន្លឺចេញចូលគ្រប់គ្រាន់ហើយមិនឲ្យត្រូវកម្ដៅថ្ងៃចាំងចូលផ្ទាល់ទេប៉ុន្តែកាលណាយើងដាក់ទៅក្នុងក្រោមផ្ទះក្នុងកន្ទប់ក្នុងអីហើយ
ឬក៏ក្នុងផ្ទះបាយយើងហើយគឺអត់មានពលឺថ្ងៃអត់មានកម្ដៅថ្ងៃនេះចាំងទៅចំផ្ទាល់ទេណាវាមានមានពលឺចូលបានណាបាទហើយការប្រើប្រាស់ជីនេះគឺសម្រាប់វគ្គលូតលាស់ឲ្យតែយើងចង់ឲ្យដំណាំល្អលូតលាស់ល្អយើងបាញ់ទៅរយៈពេលមួយសប្តាហ៍ម្ដងណាមួយសប្តាហ៍ម្ដងរយៈពេលផលិតកូនមួយសប្តាហ៍ម្ដងរយៈពេលនៃការនៃការបាញ់កូនមួយសប្តាហ៍ម្ដងដែរគឺបាញ់លើស្លឹកអាចចាក់គល់មួយខែម្ដងអីចឹងទៅបាទហើយការលាយទឹកចាក់គល់ហើយនឹងការបាញ់ដូចតែគ្នាទេចំពោះពពួក FPJ នេះគឺ1/500មានន័យថា1/500ណាណា1/500អញ្ចឹងបើយើងប្រើ1លីត្រទឹក FPJ ផ្លូវកង្កែបអញ្ចឹងយើងលាយជាមួយនឹងទឹក500លីត្រណាហើយច្រើនតាច់អីយើងគណនាទៅតាមនឹងចុះបាទអញ្ចឹងតាក់ទងជាមួយនឹងបច្ចេកទេសរយៈពេលប្រើការចាក់គល់ការបាញ់លើស្លឹកអីដូចជាជំរាបជូនអស់ហើយហើយយើងលំអិតអស់ហើយអត្ថប្រយោជន៍គឺធ្វើឲ្យដំណាំលូតលាស់លឿនមានភាពរឹងមាំទន់ទាំនឹងអាកាសធាតុអាកាសធាតុនឹងវាមាន2ដែលយើងដែលវាធន់ទ្រាំនឹងមានន័យថាដំណាំលិចទឹករយៈពេលណាមួយដែលអាចធ្វើឲ្យដំណាំនឹងងាប់បានបើយើងប្រើជីរតីជីគីមីជីអីគឺអាចងាប់ហើយប៉ុន្តែបើយើងប្រើជីប្រភេទ Natural Farming នេះគឺដល់រយៈពេលហ្នឹងគឺមិនទាន់ងាប់ទេអាចខុសត្រូវគ្នាមួយសប្តាហ៍ឬក៏មួយខែចង់និយាយអញ្ចឹងណាហើយមួយទៀតបើសិនជាក្តៅរាំងឧបមាថាបើយើងធ្វើស្រូវអញ្ចឹងគេអាចបានផលគេអាចអត់បានផលយើងអាចបានផលបាទណាបាទបាទព្រោះយើងពិសោធន៍យើងមានបទពិសោធន៍រួចហើយនៅក្នុងការនេះហ្នឹងបានយកមកបង្ហាញបងប្អូនណាបាទបាទដូច្នេះជម្រាបជូនប៉ុណ្ណឹងសូមអរគុណហើយសូមបងប្អូនជួយចូលទៅក្នុង YouTube ហើយវាយពាក្យថា Soy Bona គឺ SOY.BONA ដើម្បីជួយ Subscribe ជូនដល់ខ្ញុំបាទផងហើយបើបងប្អូនត្រូវការប្រភេទជីស្រីរៀងទឹកអីបងប្អូនអាចតាក់ទងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់គឺ012-908-497ណាបាទហើយនឹងមានដាក់នៅលើនៅក្នុងឃ្លីបនេះហើយលេខទូរស័ព្ទនឹងណាបាទដូច្នេះសូមបងប្អូនរីករាយនឹងការទស្សនានិងការសិក្សាស្រាវជ្រាវទាំងអស់គ្នាដើម្បីឲ្យវិស័យកសិកម្មសរីរាង្គនៅក្នុងប្រជាជាតិកម្ពុជាយើងនឹងរីកចម្រើនឲ្យកាន់តែខ្លាំងណាបាទសូមអរគុណសូមជម្រាបលា